រពសួរដល់បងប្អូនពុកម៉ែមិត្តភ័ក្តិនៅក្នុងបណ្ដាញសង្គម Facebook បាទទាំងអស់ជាទីគោរពជាទីនឹករលឹកបាទថ្ងៃនេះខ្ញុំបាទកុសលបាទជាតំណាងបាទនឹងជំនួសឲ្យម្ចាស់ទៀនឥឡូវគឺបានមកបាត់ផ្លាកឈ្មោះដងទឹកបាទនេះយើងបាត់រួចរាល់ហើយបាទដងទឹកស្អាតយើងទី137បាទនៅកន្លែងនេះបាទថ្ងៃនេះហើយអរគុណច្រើនមែនទែនដល់ម្ចាស់ទៀនយើងដែលបានធ្វើដងទឹកជូនដល់ព្រះសង្ឃដែលគង់នៅវត្តជ្រោះតូចបាទឃុំតាពាំងធំខាងត្បូងស្រុកត្រាំកក់ខេត្តតាកែវបាទហើយដងទឹកនេះជាដងទឹកខ្នាតធំបាទបងប្អូនមើលចុះបាទ ទៅទៅលើកទី1ទេបានធ្វើដងទឹកខ្នាតធំនៅលើចង្កេះភ្នំបាទដំរីរមៀលបាទបងប្អូនមើលចាំទៅភ្នំតិចចុះបាទនេះបាទនេះគឺភ្នំបងប្អូនបាទឃើញទេបាទហ្នឹងហើយអរគុណណាស់ដល់ម្ចាស់ទានយើងបាទអំណោយដងទឹកស្អាតនេះគឺជារបស់លោកស្រីលីនដាឡាវបាទនិងស្វាមីបាទព្រមទាំងកូនរួមនិងសាច់ញាតិបាទហើយគាត់រស់នៅខាងរដ្ឋមនីសូតាខាងរដ្ឋអាមេរិកបាទ USA បាទហើយខ្ញុំបាទកសលជាអ្នករៀបចំនេះបាទហើយអរគុណណាស់ឥឡូវបាននិមន្តព្រះអង្គបានធ្វើកិច្ចចូលរួមបាទ បាំងស្កូលកញ្ចន់តោជូនម្ចាស់ទានដល់បងចាប់តាមចាស់អ្នកមុខ លោកក៏សូមថ្លែងអំណរគុណជាជ្រៅចំពោះអឺលោកស្រីក៏ដូចជាស្វាមីនិងតាមរយៈបងកុសលដែលបានប្រគេននៅដងទឹកខ្នាតធំដងទឹកស្អាតនេះក្នុងទីអារាមវត្តជ្រោះតូចដែលជាវត្តស្ថិតនៅក្នុងតំបន់ភ្នំដាច់ស្រយាលឆ្ងាយពីប្រជាជនហើយអញ្ចឹងការខ្វះខាតវាមានខ្វះខាតសពគ្រប់បែបយ៉ាងហើយជាពិសេសទឹកសម្រាប់ការប្រើប្រាស់ជាទូទៅនឹងហើយរាល់ថ្ងៃខ្ញុំកណាអាត្មាភាពជំនួសមុខឲ្យប្រសង់គ្រប់ព្រះអង្គពុទ្ធបរិស័ទលោកចាគណៈកម្មការពិតជាមានសេចក្តីរំភើបនិងសូមថ្លែងអំណរគុណចំពោះអស់លោកលោកស្រីដែលមានឈ្មោះនៅក្នុងទីនេះក៏ដូចជាតាមរយៈបងកុសលដែលលោកបាននាំមកដល់ដងទឹកនិងប្រគេនដល់ព្រះសង្ឃក្នុងឱកាសនេះខ្ញុំកណាអាត្មាភាពសូមប្រសិទ្ធិពរជ័យពិសេសសូមបួងសួងគុណបុណ្យបារមីវត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតាថែរក្សាទឹកដីទីអារាមវត្តជ្រោះតូចនេះសូមជួយអភិបាលប្រោះព្រំប្រោះប្រទានពរជ័យជូនចំពោះដល់លោកស្រីក៏ដូចជាក្រុមគ្រួសារសាច់ញាតិនៅរដ្ឋមនីសូតាសហរដ្ឋអាមេរិកសូមឲ្យលោកមានសុខភាពល្អនិងទទួលបានជោគជ័យគ្រប់ភារកិច្ចទាំងអស់ព្រោះណាអនុមោទនាក្រុមការងារទាំងអស់ សា ផង ធុ ដែរបង សាធុសា ជយន្តោពោធិយាមូលេសាក្យានាងនន្តិវតនោអេវងទ្វាងវិជយោហោហិជយាសិជយំបាងកលេអបរាជិតបាលង្កេសៃសេបថវិបោករេអភិសេកេសំអាកបតោបមោតតិសុនៈខាតាំងសុមាំងកលាំងសុពភិតាំងសុហតិតាំងសុខណោសុមហតោចសុយថាងព្រះមចារីសុបតៈខិណង្កាយកម្មងវាចាកម្មងបតៈខិណង្កម្មងបណិធិទេបតៈខិណាបតៈខិណានិកាថ្វានលភន្តទេបតៈខិនេអភិវេតនសីលេសនិចាំងវុធាបច្ចាយណោចតារោធម្មាយុវណ្ណោសុខាងពលំ សាធុសាធុសាធុ សូមជូនណាផល ចំ ចំ ពោះ ពោះ ទៅ ទៅ ដ ដល់ ល់មេត្តាបៃតាគុណគ្រូវិជ្ជាយាចាគុណយាតិកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនណាផលកុសលកើកានសូមសុខសេមសានដល់ឋានផុតទុងទេវាកនថ្វានិវេតយងសាពេលោកកម្មយេសន្តាជីវន្តាហារហេតុកាមនុញ្ញងភោចនាងសាពេលវន្តុមមចេតសាទេ សូមអនុមោទនី សាធុ សូមបុណ្យជូនកុសលសូមអនុមោទនី សាធុបាទអរគុណច្រើនមែនទែនម្ចាស់ទានយើងដែលបានធ្វើដងទឹកនៅថ្ងៃនេះអរគុណណាស់បាទរបស់ក្រុមគ្រួសារបាទលោកស្រីលីនដាឡាវបាទនិងស្វាមីបាទព្រមទាំងកូនរួមនិងសាច់ញាតិបាទដែលរស់នៅខាងរដ្ឋមនីសូតាបាទឥឡូវដងយើងបានបញ្ចប់កិច្ចហើយព្រះអង្គបានប្រោះព្រំបាទអំបញ្ញមិញនេះហើយបាទអរគុណណាស់សូមម្ចាស់ទានលោកបានសុខសប្បាយសុខភាពល្អយឺនយូរក្នុងប្រាថ្នាអ្វីៗបានសម្រេចដូចបំណងបាទ សាធុសាធុសា